អូនេះកន្លែងណាដែរចេះតែដើរចូលមកផ្ដេសផ្ដាស់បានមែនទេប្រឡាក់ប្រឡូកសុទ្ធតែប្រេងម៉ាស៊ីនបែបនេះចូលខុសទ្វារហើយមែនទេកុំប៉ះពាល់ផ្ដេសផ្ដាស់រថយន្តនេះឯងមានលទ្ធភាពទិញដែរឬបងស្រីខេនខ្ញុំថាគាត់ប្រហែលជាអ្នកធ្វើការនៅហាងជួសជុលឡានចិត្តនេះទេមកនេះប្រហែលជាមកពឹងត្រជាក់ម៉ាស៊ីនត្រជាក់យើងហើយបងមើលស្បែកជើងគាត់ចុះមើលទៅដឹងតែពួកធ្វើការធ្ងន់ហើយថែមទាំងចង់មកមើលឡានទំនើបទៀតនិយាយត្រូវហើយនៅទីនេះយើងមិនដែលស្វាគមន៍មនុស្សបែបនេះទេឈប់សិនឯងចង់ធ្វើអ្វីឲ្យប្រាកដស្លៀកពាក់បែបនេះមានសិទ្ធិអ្វីដើរចូលក្នុងបន្ទប់តាំងបង្ហាញរបស់ពួកយើងអ្នកណាឲ្យឯងចូលមកមែនហើយមើលហើយក៏ឆាប់ចេញទៅកុំឲ្យខាតពេលយើងទទួលភ្ញៀវពិតប្រាកដខ្ញុំដាស់តឿនឯងឲ្យស្គាល់កាលៈទេសៈទៅទីនេះមិនស័ក្តិសមនឹងឯងទេឡានដែលថោកបំផុតនៅទីនេះឯងធ្វើការមួយជីវិតក៏មិនអាចទិញបានដែរឯងពាក់អាវធ្វើការប្រឡាក់ប្រឡូកបែបនេះមកឈរចិត្តឡានគេគឺធ្វើឲ្យខូចតម្លៃឡានគេអស់ហើយទ្វារនៅខាងនោះសូមអញ្ជើញកុំមកធ្វើឲ្យអាម៉ាស់នៅទីនេះឆាប់ចេញទៅឆាប់ចេញទៅកុំឲ្យខ្ញុំនិយាយលើកទី2ទេឆាប់ចេញទៅកុំមករកភាពអាម៉ាស់ដាក់ខ្លួនអីថ្ងៃនេះខ្ញុំមកគឺបានណាត់ទុកមុនរួចហើយណាត់ទុកមុនអីហ្នឹងកុំលេងសើចនឹងខ្ញុំអីថ្ងៃនេះយើងមិនមានការណាត់ជួបសម្រាប់មនុស្សដូចអ្នកទេកុំមកកុហកនៅទីនេះខ្ញុំបានរៀបចំឯកសាររួចរាល់តាំងពីយូរមកហើយអ្នកអាចពិនិត្យមើលបានពិនិត្យអ្វីទៅខ្ញុំថាអត់គឺអត់ហើយមានរឿងអ្វីកើតឡើងបងស្រីខេនទៀតហើយដែលកំពុងរករឿងភ្ញៀវបងស្រីខេនកុំទាន់អើខឹងអីភ្ញៀវម្នាក់នេះចាំខ្ញុំជាអ្នកទទួលរាក់ទាក់ខ្លួនឯងអ្នកនាងសូមអភ័យទោសដែលទុកឲ្យរងចាំយូរវាជាការខ្វះខាតការទទួលភ្ញៀវរបស់យើងសូមរងចាំបន្តិចខ្ញុំនឹងផ្ទៀងផ្ទាត់ព័ត៌មានការណាត់ជួបរបស់អ្នកជូនភ្លាមការណាត់ជួបមែនទេចាំខ្ញុំពិនិត្យឲ្យសូមរងចាំបន្តិចរកឃើញហើយកំណត់ត្រាការណាត់ជួបគឺត្រឹមត្រូវគ្មានបញ្ហាទេគាត់គឺជាភ្ញៀវកិត្តិយសរបស់យើងអ្នកនាងខ្ញុំនឹងរៀបចំឯកសារជូនអ្នកនាងភ្លាមសូមអញ្ជើញមកតាមខ្ញុំនរណាអនុញ្ញាតឲ្យឯងលូកដៃតាំងពីពេលណាដែលដល់វេនឯងមកសម្រេចចិត្តនៅទីនេះឈប់ភ្លាមគ្រាន់តែជាអ្នកប្រឹក្សាយោបល់ផ្នែកលក់តូចតាចមួយរូបតើនរណាឲ្យសិទ្ធិឯងមកសម្រេចចិត្តជំនួសខ្ញុំថ្ងៃនេះខ្ញុំគ្មានចិត្តណាអ្វីផ្សេងទេភ្ញៀវពិតជាបានណាត់ជួបមែនខ្ញុំគ្រាន់តែធ្វើការទទួលរាក់ទាក់តាមនីតិវិធីវាគឺជាការងាររបស់ខ្ញុំការងាររបស់ឯងមែនទេតួនាទីរបស់ឯងគឺស្ដាប់បង្គាប់ខ្ញុំចេះតែឲ្យអ្នកណាចូលមកក៏បានដែរកេរ្តិ៍ឈ្មោះដ៏ល្អរបស់យើងត្រូវខូចអស់ព្រោះតែឯងបើទំនេរខ្លាំងណាស់អញ្ចឹងទៅខ្លាំងទៅកុំមកនៅរំខានមុខខ្ញុំបញ្ជីគ្រឿងបន្លាស់រាប់រយមុខនៅក្នុងឃ្លាំងទៅផ្ទៀងផ្ទាត់រៀបចំឲ្យខ្ញុំម្ដងមួយយប់នេះត្រូវធ្វើឲ្យចប់ទាំងអស់បើហ៊ានតែសម្រាប់ពាក់កណ្ដាលផ្លូវឯងមិនបាច់ត្រឡប់ទៅវិញទេ700មុខធ្វើពេញមួយយប់អ្នកសម្អាតនិយាយត្រូវត្រូវតែដាក់ទុនកម្មឲ្យវាខ្លះបើចេះគិតគូរក៏ប្រញាប់ទៅធ្វើការទៅរងចាំយ៉ាងល្ងងខ្លៃរហូតដល់ភ្លឺព្រះច័ន្ទរកខ្ពស់ហោះហាល្វើយហោះមកដល់ក្នុងចិត្តខ្ញុំនេះនឹងបក់ទៅតាមខ្យល់ភ្នែកទាំងពីរចាប់ផ្ដើមឈឺនឹងហើមមើលអ្វីក៏ចាប់ផ្ដើមព្រាលដែរ សូមស្វាគមន៍លោកនាយកលីដែលបានមកអញ្ជើញចុះពិនិត្យការងារលោកលីលោកលីនេះគ្រាន់តែជាការយល់ច្រឡំទេខ្ញុំគ្រាន់តែធ្វើទៅតាមនីតិវិធីការងារប៉ុណ្ណោះលោកលីសូមស្ដាប់ខ្ញុំបកស្រាយសិនខ្ញុំមិនមែនធ្វើដោយចិត្តណាទេខ្ញុំខ្ញុំពិតជាចង់ជួយនិយាយជំនួសស៊ូយូមកដោយជានិច្ចកាន់អំណាចគ្រប់គ្រងបន្តិចបន្តួចសោះយកច្បាប់ទម្លាប់មកធ្វើជាខ្សែរំពាត់សម្រាប់ជេរប្រមាថគេអ្នកយកការរើសអើងមកធ្វើជាសមត្ថភាពយកការគៀបសង្កត់មកធ្វើជាអំណាចនេះឬជាសេវាកម្មរបស់អ្នកជូនដំណឹងដល់គ្រប់គ្នាបញ្ចប់កិច្ចសន្យាទាំងអស់ជាមួយគាត់ជាបន្ទាន់ហើយបណ្ដេញចេញពីសាលតាំងបង្ហាញភ្លាមលោកលីខ្ញុំសូមអង្វរលោកខ្ញុំធ្វើការនៅទីនេះយូរឆ្នាំមកហើយទោះមិនមានស្នាដៃក៏មានការហត់នឿយដែរលែងខ្ញុំពួកអ្នកមិនអាចធ្វើដាក់ខ្ញុំបែបនេះទេនៅពេលប្រឈមមុខនឹងភាពយុត្តិធម៌អ្នកនៅតែអាចរក្សាបាននូវច្បាប់ទម្លាប់និងមនសិការនេះហើយជារឿងដ៏កម្របំផុតចាប់ពីថ្ងៃនេះទៅស៊ូយូត្រូវបានដំឡើងតួនាទីជាប្រធានផ្នែកលក់ជាករណីពិសេសអរគុណលោកប្រធានខ្ញុំនឹងមិនធ្វើឲ្យលោកខកបំណងលើការទុកចិត្តនេះឡើយសេចក្តីថ្លៃថ្នូររបស់មនុស្សមិនគួរត្រូវបានវាស់វែងដោយការស្លៀកពាក់ឡើយមនុស្សដែលមានគំនិតរើសអើងមើលងាយអ្នកដទៃបែបនេះគួរតែត្រូវបណ្តេញចេញតើអ្នកទាំងអស់គ្នាគិតថាខ្ញុំដោះស្រាយបែបនេះត្រឹមត្រូវដែរឬទេបញ្ចេញមតិយោបល់របស់អ្នកនៅខាងក្រោមមក